ស្វាគមន៍សម្រាប់ការទស្សនាវីដេអូស្ដីអំពីការបង្រៀនភាសាអង់គ្លេសដែលមានការប្រែសម្រួលនិងពន្យល់ជាខេមរៈភាសាដោយខ្ញុំបាទ Mr. Ray សូមជួយ Subscribe ដើម្បីទទួលបានវីដេអូល្អៗស្ដីអំពីការរៀនភាសាអង់គ្លេសដែលឥតគិតថ្លៃ Welcome for watching videos of teaching English, which is presented in Khmer language by Mr. Ray. Please kindly subscribe to my channel for more educational videos of learning English for free. Welcome back everyone. Let's study English with Mr. Ray. Let's listen to a dialogue and notice the tense they are using. I saw your friend the other day in the library. Oh, did you? She was reading in the library. I was very much impressed by her power of concentration. She was reading when I went in. She was still reading when I went back after lunch. What was she reading? Science book. Now let's listen to the explanation of the use of the past continuous tense. The past continuous tense. To show what somebody was doing at a particular time in the past, we use the past continuous tense. Look at example here. When we saw a car accident, we were waiting. So when you want to describe about activity in progress, the past simple continuous tense is used. ទម្រង់អតីតកាលកំពុងតែបន្តដើម្បីបង្ហាញថានរណាម្នាក់ឬក៏អ្វីមួយកំពុងតែកើតឡើងនៅក្នុងអតីតកាលនៅពេលវេលាណាមួយនោះគឺគេឲ្យយើងប្រើទម្រង់អតីតកាលកំពុងតែបន្តឧទាហរណ៍នៅពេលដែលយើងកំពុងតែរងចាំស្រាប់តែយើងបានឃើញគ្រោះថ្នាក់ចរាចរណ៍ណាបានកើតឡើងអញ្ចឹងនៅពេលដែលយើងចង់បង្ហាញអំពីសកម្មភាពទាំងឡាយណាដែលវាកំពុងតែមានសកម្មភាពនៅក្នុងអតីតកាលនោះគឺយើងប្រើទម្រង់ past continuous tense. I badminton at this time yesterday. I was playing badminton at this time yesterday. She was cycling at 9 a.m. yesterday. They were playing table tennis at 6:30 last night. So this activity was in progress at a particular time in the past, and the activity was not yet finished at that time. អញ្ចឹងយើងមើលសកម្មភាពណាឧទាហរណ៍ទាំងអស់នេះខ្ញុំកំពុងលេងសីនៅពេលនេះណាកាលពីម្សិលមិញនាងកំពុងជិះកង់នៅម៉ោង9ព្រឹកកាលពីម្សិលមិញពួកគេកំពុងលេងtennis នៅម៉ោង6កន្លះកាលពីយប់មិញសកម្មភាពទាំងអស់នេះគឺកំពុងតែមានណាសកម្មភាពនៅពីអតីតកាល The form of the past continuous tense is subject plus words for third person singular he she or it and verb for normal subjects and plus verb ing ទម្រង់របស់អតីតកាលកំពុងតែបន្តគឺយើងប្រើទម្រង់ subject បូកជាមួយនឹង verb សម្រាប់third person singular ណាដូចជា he she ឬក៏ it ហើយយើងបូកជាមួយនឹង verb សម្រាប់ប្រធានបទណាទូទៅនិងបូកជាមួយនឹង verb ing. Look at another example. What was Simon doing at 3 yesterday? Simon was playing football at 3 p.m. yesterday. What were the children doing at 8 a.m. yesterday? The children were going to school at 8 a.m. yesterday. អញ្ចឹងយើងមកឧទាហរណ៍ពីរទៀតណា Simon កំពុងលេងបាល់ណាម៉ោង3កាលពីម្សិលមិញ
ក្មេងៗបានទៅសាលារៀននៅវេលាម៉ោង 8 ព្រឹកណាកាលពីម្សិលមិញ So let's practice exercise. Kevin at 6 swimming. So Kevin was swimming at 6 a.m. yesterday. Rajana was feeding her dog at 4 o'clock yesterday. Dom and Da were having dinner at 8 p.m. last night. We often use the past continuous tense and participle tense in the same sentence. We do this when we want to talk about a short activity that happened during a longer activities in the past. ជាទូទៅយើងតែងតែប្រើទម្រង់អតីតកាលកំពុងតែបន្តជាមួយនឹងទម្រង់អតីតកាលធម្មតានៅក្នុងប្រយោគជាមួយគ្នាតែមួយនៅពេលដែលយើងចង់បង្ហាញអំពីសកម្មភាពខ្លីណាមួយមកបង្អាក់កាត់ឡើងនៅកំឡុងពេលសកម្មភាពដែលកំពុងតែមានសកម្មភាពនៅក្នុងអតីតកាលគឺយើងប្រើទម្រង់ past simple ឧទាហរណ៍ថាយើងកំពុងតែធ្វើអ្វីស្រាប់តែមានអ្វីមួយកើតឡើងនៅចន្លោះពេលណានៅក្នុងពេលដែលយើងកំពុងតែធ្វើអ្វីមួយនោះនៅក្នុងអតីតកាលSam hurt himself yesterday, but when exactly? So it happened when jumping over the vaulting horse. Sam hurt himself when he was jumping over the vaulting horse. So hurt means short action and longer action is worth jumping. អញ្ចឹងយើងមើលឧទាហរណ៍នេះមួយSam ក៏បានរងគ្រោះណាកាលពីម្សិលមិញយើងចង់ដឹងថាគាត់រងគ្រោះនៅពេលណាអញ្ចឹងគាត់រងគ្រោះនៅពេលដែលគាត់លោតនៅលើរបាល់សេះណាជាប្រភេទកីឡាមួយយ៉ាងអញ្ចឹងពាក្យថាគាត់ធ្វើឲ្យគាត់រងគ្រោះហ្នឹងគាត់របួសហ្នឹងគឺជាសកម្មភាពខ្លីណា short action ហើយគណៈពេលដែលសកម្មភាពដែលវែងនេះគឺ longer action ណាគាត់ក៏លោតទៅលោតមកលោតទៅលោតមកស្រាប់ចេះដឹងគាត់ក៏ធ្លាក់មកគឺរបួសតែម្ដងThey were watching TV when I arrived. So look at another example. When the parent was watching TV, a daughter came home. Was watching TV is longer action, while arrive is shorter action. អញ្ចឹងយើងមើលឧទាហរណ៍មួយទៀតពេលដែលពួកគេកំពុងតែមើលទូរទស្សន៍ខ្ញុំក៏មកដល់អញ្ចឹងសកម្មភាពមើលទូរទស្សន៍គឺវាកើតឡើងយូរហើយកំពុងតែមានសកម្មភាពគណៈពេលដែលយើងមកដល់ហ្នឹងគឺបង្អាក់សកម្មភាពរបស់សកម្មភាពដែលកំពុងតែមើលទូរទស្សន៍អញ្ចឹងនៅពេលដែលសកម្មភាពខ្លីក៏ឲ្យប្រើ past simple ណាសកម្មភាពដែលវាកើតឡើងពីមុនមកហើយហ្នឹងកំពុងតែមានសកម្មភាពយើងប្រើ past continuous tense We were playing football when it suddenly rained អញ្ចឹងយើងកំពុងតែលេងបាល់ស្រាប់តែភ្លៀងមកអញ្ចឹងសកម្មភាពលេងបាល់គឺវាសកម្មភាពដែលកើតឡើងយូរហើយណាគណៈពេលដែលភ្លៀងក៏មករំខានពេលដែលពួកគេកំពុងតែលេងបាល់ទាត់អញ្ចឹងសកម្មភាពនេះគឺចង់បង្ហាញថាសកម្មភាពណាដែលវាមានសកម្មភាពយូរមកហើយយើងប្រើវាទៅក្នុងទម្រង់ past continuous tense ទៅគណៈពេលដែលសកម្មភាពណាដែលមកបង្អាក់យើងប្រើវានៅក្នុងទម្រង់ past simple So look at the diagram about how to use simple past or past continuous. At 6:30 to 7:30 p.m. yesterday, I was eating dinner, and at 7:15, he called me. I was eating dinner when he called me last night. Or when he called me last night, I was eating dinner. យើងមើលសកម្មភាពពីរនៅក្នុងអតីតកាលសកម្មភាពកំពុងញ៉ាំអាហារគឺនៅរយៈពេលចាំពីម៉ោង6កន្លះដល់ម៉ោង7កន្លះគណៈពេលដែលសកម្មភាពមួយទៀតមកបង្អាក់ណាគឺនៅវេលាម៉ោង7:15នាទីហ្នឹងគឺមាននរណាម្នាក់ហ្នឹង call មកខ្ញុំអញ្ចឹងសកម្មភាពដែលមកបង្អាក់យើងប្រើវានៅក្នុង past simple ធម្មតាគណៈពេលដែលសកម្មភាពដែលកើតឡើងយូរមកហើយហ្នឹងយើងប្រើវានៅក្នុងទម្រង់
past continuous tense ពេលដែលយើងទៅសេអាចទៅសេផ្លាស់ប្ដូរនេះក៏បានដែរដូចជាយើងទៅសេថា I was eating dinner when he called me last night ក៏បានឬបើយើងប្រើ when he called me last night យើងប្រើ comma មួយហើយបាន I was eating dinner ណាយើងអាចទៅសេបានពីររបៀប Sometimes we use the past continuous tense to talk about two or more actions which were taking place at the same time in the past. Example, I was playing TV games while mother was cooking. We were studying. The baby was crying. We were studying while the baby was crying. ចឹងនៅពេលខ្លះក៏យើងអាចប្រើទម្រង់អតីតកាលកំពុងតែបន្តចំពោះសកម្មភាពពីរដែលវាកើតឡើងក្នុងពេលដំណើរគ្នាឧទាហរណ៍ថាយើងកំពុងតែធ្វើអ្វីហើយនរណាម្នាក់កំពុងតែធ្វើអ្វីមួយទៀតណាឧទាហរណ៍ថាខ្ញុំកំពុងតែលេងហ្គេមនៅក្នុងទូរទស្សន៍ហើយម៉ាក់ខ្ញុំកំពុងតែចម្អិនអាហារអញ្ចឹងយើងលេងហ្គេមក៏លេងទៅណាហើយម៉ាក់ប្អូនក៏កំពុងតែធ្វើអាហារអញ្ចឹងគឺវាកើតឡើងដំណើរគ្នា We were studying while the baby was crying អញ្ចឹងយើងកំពុងតែរៀនហើយកូនក្មេងហ្នឹងវាកំពុងតែយំដែរអញ្ចឹងយើងរៀនហើយនឹងកូនក្មេងយំហ្នឹងគឺសកម្មភាពនេះវាកើតឡើងជាមួយនឹងពេលស្របគ្នា Now look at the pictures. What were they doing? It's 3 p.m. last Sunday. What were they doing? So the grandfather was reading the newspaper while grandmother was knitting. ជីតាកំពុងតែអានកាសែតខណៈពេលដែលយាយកំពុងតែចាក់អាវ Cindy was listening to music while Nikki was drawing a picture ចឹង Cindy កំពុងតែស្ដាប់តន្ត្រីខណៈពេលដែល Nikki កំពុងតែគូររូបភាព Father was sleeping while mother was drinking some water ចឹងលោកពុកកំពុងតែទទួលទានចំណីខណៈពេលដែលអ្នកម្ដាយកំពុងតែញ៉ាំទឹកអញ្ចឹងនៅពេលដែលយើងចង់បង្ហាញអំពីសកម្មភាពពីរដែលកើតឡើងទន្ទឹមគ្នាយើងអាចប្រើ past continuous ទាំងពីរនៅក្នុងប្រយោគមួយហើយជាទូទៅយើងប្រើពាក្យថា while ណានៅក្នុងចន្លោះប្រយោគទាំងពីរហ្នឹងដើម្បីបង្ហាញថាខណៈពេល So we use the past continuous tense to talk about activity was happening in the past at a particular time and normally we use the past simple with the past continuous to talk about an action that happened to interrupt another action that was in progress ដូចនេះវាបង្ហាញថា past continuous tense គឺសម្រាប់ប្រើប្រាស់នៅសកម្មភាពដែលកើតឡើងក្នុងអតីតកាលហើយមានសកម្មភាពដែលមិនទាន់បញ្ចប់ហើយគណៈពេលដែលសកម្មភាពពីរដែលកំពុងតែកើតឡើងទន្ទឹមគ្នាដំណើរគ្នានៅក្នុងអតីតកាលនិងកំពុងតែមានសកម្មភាពដូចគ្នាក៏យើងប្រើ past continuous tense ដែរគណៈពេលដែលជាទូទៅគេនិយមប្រើទម្រង់អតីតកាលធម្មតា the past simple ជាមួយនឹងទម្រង់ the past continuous tense ដើម្បីបញ្ជាក់អំពីសកម្មភាពខ្លីមករំខានសកម្មភាពដែលបង្កើតឡើងវែងនិងដែលកើតឡើងមុនដែលមិនទាន់បញ្ចប់ This is the end of the explanation. If you have any question, you can write a comment down below. Please kindly subscribe for more video. Thanks for watching. Brought to you by OVL Products.